បងប្អូនណាយបងប្អូនណាខ្លះទៅរកត្រឹម20000ជាង20000ជាង10000ចា20000ជាងបងប្អូននេះខាងក្រោយខ្ញុំបាទហ្នឹងហើយអូយអាមួយក្រោយនោះ20000ជាងដែរ និយាយលាបងប្អូននិយាយលានេះស្តុកឡានខាងក្រោយខ្ញុំបាទនេះសិតតែ20000ជាង10000ក្រាស់20000ជាងទេហើយចូលរួមត្រឹមតែ6500 7500ទេអូយស្រឡាញ់ប៉ែតតេមួយណាយកមួយចឹងតែមើលនេះសាំយ៉ុងទីវ៉ាលី Eco Sport មួយទៀតនេះគេគេមើលមើលមើលអីគេអូ Tracker ហើយចុងក្រោយនោះគេគេរៃហើយនឹងព្រុសអូអាព្រុសចូលរួម4000បានដែរហើយពីព្រុស12ចូលរួមតែ7500បានដកឡានបានតែម្ដងមើលទៅអូខ្ចីខ្ចីហ្នឹងឥឡូវចាំមើលខ្ញុំបង្ហាញមកជុំឡានមួយមួយឲ្យបងប្អូនមើលណាចាំមើលអស់គ្នាណាតោះបង្ហាញរូបអឺរូបមនុស្សហើយឥឡូវបង្ហាញរូបឡានម្ដង មិននឹងមើលពីខាងក្រោយដងបងណាឥឡូវមើលពីខាងមុខដងអញ្ចឹងបងប្អូនអត់ចាអារម្មណ៍ខ្ញុំបានប្រភេទឡាន20000ជាង20000ជាងអាចមកដល់85 2 3ណាបងណារឿងរៀងទី1គឺ Toyota RAV 020សាំយ៉ុងទីមលី023 Toyota ច្រឡំ Eco Sport Eco Sport 022 021 020ណា Chevrolet Tracker 023មានសមានខ្មៅ Toyota រៃមាន022 23ពណ៌សពណ៌ខ្មៅហើយនឹងចូលមកដល់ trend មួយដែរណា trend អា trend ព្រុសនេះចូលរួមដល់4000ទេអង្គមកឡៃដកឡានបានអញ្ចឹងបើជាអង្គប្អូនរបស់គ្នាចង់បានស្តុកឡានទៅហៅអូទូទូល្មមជាអីហើយតម្លៃត្រឹម20000ជាង10000ជាង20000ជាងអីអាចមកដល់85 2B បានទីតាមតគឺនៅសាឌីប៉ូស្តុបតែនកែងកណ្ដាសាំងសូគីមិនបងប្អូនចង់តិចដាច់បងលួសវាយដូសេរីមួយណាក៏បានដែរចំពោះការរំលោះចូលរួមត្រឹមតែ30%នៃតម្លៃឡានឯកសារត្រឹមតែ2ស្លឹកស្បើគឺថាបានអូសហ្វូតូបងឡៃដកឡាគេពងរ៉េបឯងមកសោចតិចកោដែរ នឹងដាច់ចង្វាក់ ឥឡូវចង់បញ្ជាក់បងប្អូននៅនិយាយមួយមួយវិញណាបងប្អូនអាចារ្យអារម្មណ៍ខ្ញុំបានឡានទាំងអស់ហ្នឹងមកពេញចិត្តអត់20000ជាងទេហើយមើលទៅតានេះឲ្យឡានស្អាតថ្មីថ្មីស្អាតស្អាតម្ដងហើយមើលទៅចង់បាន MG ចង់បានអូ MG លេចដាំងលេចដាក់ MG 20000ជាងទៀតឥឡូវយក30000ជាងណាឥឡូវ30000ស្ដើងហើយណា មានអីភ្ញៀវមកដល់អានឹង20000ជាងវីដេអូ តែ30000ស្ដើង30000ស្ដើងហើយចូលរួមមុនត្រឹមតែ10500ឯងតែមកជួបខ្ញុំ10000បាន9500បានដែរខ្ញុំ discount ជូនបងប្អូនតែម្ដងហើយចំពោះអាទូចទូចអស់នេះតែ2 7500 6500ដកឡានបានពីពាក់ trend ទូចនោះវិញអា trend ទូចនោះអានោះ4000មកដកឡានបានហើយសាមញ្ញខ្ញុំបងមលួទៅហូច CVC ក៏យកបានអត់ជាប់ CVC ឡើងដើមមកផ្ដាច់យកលុយដើមអត់ឆាយពីណីហ៎គេអែមណាណាអើហកបានឡើងដើមមកបានដងផ្ដាច់ទៅណាណាហេអែស្រួលណាហេហើយចំពោះឯកសារតែពីរលឹកទេលក្ខការសម្រាប់របស់ហើយខ្ញុំឲ្យបងប្អូនយកទៅចង់លក់ចង់ដូរយកមកលក់វិញបានទៀតណាហេហើយបងប្អូនខាងក្រៅចង់លក់ឡានខ្ញុំទទួលទិញចូលទៀតបានគ្រប់ option អស់ហើយបងប្អូនអើឥឡូវមានឡានដៃដូរដល់ឡានមុនតម្លៃក្នុង5 60000ចង់វាយអាទូចទូចយកជីអីទេវាយត្រូវមានអីយកមកវាយដូរបានយកលុយផ្ទះទៅក៏បានដែរសំខាន់ឲ្យចូលរួមគ្រប់គោលការណ៍30%នៃតម្លៃឡានទេសម្រាប់កម្មឡៃហ្នឹងគឺអែមែនតើម្ដងឃើញអត់ចឹងហាបានឡានថ្មីហើយបានលុយយកទៅបង្វិលឬក៏រកស៊ីឬក៏ប្រើការផ្សេងៗទៀតជើ 87B សម្រួលអេមែនតើ option ពិសេសពិសេសមែនតើហើយឡានអស់នេះយកទៅជីទៅលោកអើយអត់កង្វល់ទេស្អីសិតតែថ្មីថ្មីម្ដងអានេះអីដូចស៊ីនមកជុំអានេះស៊ីនស្គុតអស់អស់ថាអូណាទៀតជាក់លាក់អញ្ចឹងតែម្ដងអញ្ចឹងបញ្ជាក់បងប្អូនគ្នាបៃដូតិចដាច់បងមលក់តម្លៃដូចគ្នាបែងចែកទេចាប់អារម្មណ៍ចង់បាន20000ជាងអាចមកដល់ 87B បាយបាយទេ។